ามพระเยซูมนเกថ្ងៃបន្ទាប់មកទៀតលោកយ៉ូហាននៅទីនោះដដែលហើយមានសិស្សរបស់លោក2នាក់នៅជាមួយផងលោកសម្លឹងមើលព្រះយេស៊ូវជាងកាត់តាមនោះក៏មានប្រសាសន៍ថាមើលណោះលោកនេះហើយជាកូនជាមរបស់ព្រះជាម្ចាស់កាលសិស្សទាំងពីរបានឮពាក្យនេះគេនាំគ្នាដើរតាមព្រះយេស៊ូវទៅព្រះយេស៊ូវងាកមកក្រោយតតឃើញអ្នកទាំងពីរដើរតាមព្រះអង្គក៏មានព្រះបន្ទូលសួរថាអ្នកទាំងពីរមករកអ្វីគេទូលព្រះអង្គថារាប៊ីពាក្យរាប៊ីនេះប្រែថាលោកគ្រូតើលោកគ្រូនៅកន្លែងណាព្រះអង្គមានព្រះបន្ទូលទៅគេវិញថាសូមអញ្ជើញមកអ្នកនឹងបានឃើញគេក៏ទៅឃើញកន្លែងដែលព្រះអង្គគង់នៅហើយគេក៏នៅជាមួយព្រះអង្គនៅថ្ងៃនោះពេលនោះប្រហែលជាម៉ោង4រសៀលក្នុងចំណោមសិស្សទាំងពីរដែលបានឮពាក្យរបស់លោកយ៉ូហានហើយតាមព្រះយេស៊ូវទៅនោះមានម្នាក់ឈ្មោះអង់ដ្រេជាប្អូនរបស់លោកស៊ីម៉ូនពេត្រុសគាត់ទៅជួបលោកស៊ីម៉ូនជាបងមុនគេប្រាប់ថាយើងបានរកព្រះមេស៊ីឃើញហើយពាក្យមេស៊ីនេះប្រែថាព្រះគ្រីស្ទគាត់ក៏នាំលោកស៊ីម៉ូនទៅគាល់ព្រះយេស៊ូវព្រះយេស៊ូវសម្លឹងមើលលោកស៊ីម៉ូនក៏មានព្រះបន្ទូលថាអ្នកឈ្មោះស៊ីម៉ូនជាកូនរបស់លោកយ៉ូហានអំណះតទៅអ្នកត្រូវមានឈ្មោះថាកេផាសពាក្យកេផាសនេះប្រែថាពេត្រុសលុះថ្ងៃបន្ទាប់មកទៀតព្រះយេស៊ូវសពព្រះហឫទ័យយាងទៅស្រុកកាលីលេព្រះអង្គបានជួបលោកភីលីបហើយមានព្រះបន្ទូលទៅគាត់ថាសូមអញ្ជើញមកតាមខ្ញុំលោកភីលីបជាអ្នកភូមិបេតសៃដាដូចលោកអង់ដ្រេនិងលោកពេត្រុសដែរលោកភីលីបទៅជួបលោកណាថាណាអែលប្រាប់គាត់ថាលោកដែលគម្ពីរវិន័យរបស់លោកម៉ូសេនិងគម្ពីរព្យាការីចែងទុកនោះឥឡូវនេះយើងបានឃើញហើយលោកឈ្មោះយេស៊ូជាអ្នកភូមិណាសារ៉ែតជាបុត្ររបស់លោកយ៉ូសែបលោកណាថាណាអែលពោលទៅលោកភីលីបវិញថាពុំដែលមានអ្វីល្អអាចចេញពីភូមិណាសារ៉ែតបានឡើយលោកភីលីបប្រាប់គាត់ថាសូមអញ្ជើញមកអ្នកនឹងបានឃើញកាលព្រះយេស៊ូវទតឃើញលោកណាថាណាអែលដើរមករកព្រះអង្គព្រះអង្គមានព្រះបន្ទូលអំពីគាត់ថាអ្នកនេះជាជាតិអ៊ីស្រាអែលដ៏ពិតប្រាកដមែនត្បិតគាត់គ្មានពុតត្បុតអ្វីក្នុងខ្លួនសោះលោកណាថាណាអែលទូលសួរព្រះអង្គថាតើលោកគ្រូដែលស្គាល់ខ្ញុំពីអង្កាលព្រះយេស៊ូវមានព្រះបន្ទូលតបថាខ្ញុំបានឃើញអ្នកកាលអ្នកនៅក្រោមដើមអូតុមពោមុនភីលីបហៅអ្នកទៅទៀតលោកណាថាណាអែលទូលព្រះអង្គថាព្រះគ្រូព្រះអង្គពិតជាព្រះបុត្រារបស់ព្រះជាម្ចាស់ហើយពិតជាព្រះមហាក្សត្ររបស់ជនជាតិអ៊ីស្រាអែលមែនព្រះយេស៊ូវមានព្រះបន្ទូលទៅគាត់ថាអ្នកបានជឿមកពីលីខ្ញុំនិយាយថាខ្ញុំបានឃើញអ្នកនៅក្រោមដើមអូតុមពោថ្ងៃក្រោយអ្នកមុខតែឃើញការអស្ចារ្យលើសនេះទៅទៀតព្រះអង្គមានព្រះបន្ទូលថែមទៀតថាខ្ញុំសូមប្រាប់ឲ្យអ្នករាល់គ្នាដឹងច្បាស់ថាអ្នករាល់គ្នានឹងឃើញផ្ទៃមេឃបើកចំហហើយមានពួកទេវទូតរបស់ព្រះជាម្ចាស់ចុះឡើងពីលើបុត្រមនុស្ស